អ្នកទាំងអស់គ្នាបាទវិលមកជួបខ្ញុំម្ដងទៀតនៅក្នុងវីដេអូបង្ហាញត្រីបងប្អូនប្រហែលជាស្គាល់ហើយប្រភេទពូជត្រីដែលខ្ញុំធ្វើការបង្ហាញនេះដោយសារខ្ញុំធ្វើការអាប់ឡូតជូនបងប្អូនបាទញឹកញយមែនតើអញ្ចឹងត្រីប្រភេទនេះគេហៅថាប្រភេទអេសានពូជតាំងកទុយស្លឹកពោវាជាប្រភេទអេសានពូជតាំងបងប្អូនហើយពណ៌របស់វាហ្នឹងវាមានពណ៌ខៀវពណ៌ទងដែងបែបនេះហើយនឹងមានមួយពណ៌ទៀតគឺពណ៌ទឹកបិចតែពណ៌ទឹកបិចអត់សូវមានទេបាទយូរយូរមានម្ដងអីចឹងណាហើយពណ៌ដែលច្រើននោះគឺពណ៌ខៀវបាទហើយបន្ទាប់មកគឺពណ៌ទងដែងបែបនេះអញ្ចឹងពណ៌ទងដែងនេះវានៅកតុយតែលទេបងប្អូនបន្ទាប់ពីតែលទៅគឺវាឡើងសឹកពោដូចពណ៌ខៀវហ្នឹងហើយពួកនេះអត់ប្របាក់ប្រកាត់ទេស្រួលប្រកាត់ទេចំពោះប្រភេទអេសានពូជតាំងកតុយស្លឹកពោនេះផងដែរបងប្អូនបាទមានញីមានឈ្មោលអញ្ចឹងសម្រាប់បងប្អូនដែលចង់បានបាទឬក៏បាទមានចិត្តប៉ងស្រឡាញ់បាទលួចស្រឡាញ់ត្រីប្រភេទអេសានតុងដែងហ្នឹងអត់ទាន់មានថវិកាឬក៏បាទពេលវេលាវាអត់ទាន់សមរម្យណាអញ្ចឹងនៅពេលដែលបងប្អូនបាទមានពេលវេលាសមរម្យបាទមានថវិកាគ្រប់គ្រាន់អីហ្នឹងគឺអាចបាទឆាតមកបានដោយ Facebook ខ្ញុំនោះគឺមានឈ្មោះដូចទៅនឹង YouTube បងប្អូនឈ្មោះដូចគ្នាតែម្ដងហើយតាំងរូបក៏ដូចគ្នាដែរដើម្បីឲ្យបងប្អូនងាយស្រួលក្នុងការស្វែងរកឈ្មោះនោះគឺវិចិត្រ Victory បាទជាភាសាអង់គ្លេសអញ្ចឹងបងប្អូនអាចធ្វើការឆាតមកបានបាទមានរាយក៏មានមានដុំក៏មានដែរហើយបញ្ជាក់ជូនបងប្អូនត្រីប្រភេទអេសានពូជតាំងកន្ទុយស្លឹកពោនេះគឺជាប្រភេទត្រីដែលឆាប់ឡើងកន្ទុយបើសិនជាយើងប្រៀបធៀបទៅនឹងប្រភេទត្រីដែលមានកន្ទុយស្លឹកពោផ្សេងផ្សេងទៀតដោយប្រភេទមហាឆៃឬក៏បើប្រភេទអេលៀនអញ្ចឹងពួកអេសានកន្ទុយស្លឹកពោនេះឲ្យតែវាធំល្មមកន្ទុយវាចាប់ដើមឡើងតែលហើយបងប្អូនបាទបន្ទាប់ពីតែលទៅគឺឡើងកន្ទុយស្លឹកពោបងប្អូនទាំងអស់គ្នានិយាយទៅបាទប្រភេទនេះវាស្រួលចំហើយសួរថាត្រីហ្នឹងត្រីបឹងធម្មជាតិនៅស្រុកខ្មែរយើងហើយក៏មិនមែនទេបាទសូមបញ្ជាក់ជូនបងប្អូនដែរថាប្រភេទអេសានពូជតាំងឬក៏ប្រភេទអេសានពូជខំហ្នឹងគឺជាប្រភេទត្រីពូជនាំចូលបាទពូជនាំចូលនាំចូលពីថៃណាអញ្ចឹងយើងធ្វើការបាទយកមេបាពីគេមកយកមកប្រកាសស្រុកយើងដោយសារយើងយកមកពីគេវាថ្លៃបាទអញ្ចឹងយើងយកមកប្រកាសស្រុកយើងមកដើម្បីបំពេញតម្រូវការបងប្អូននៅក្នុងស្រុកហើយបងប្អូននៅក្នុងស្រុកក៏អាចទទួលយកបានអញ្ចឹងជាថ្មីម្ដងទៀតអរគុណអ្នកទាំងអស់គ្នាសម្រាប់ការស្រឡាញ់ចូលចិត្តសូមជួយចុច Like អ្នកមួយផងបាទហើយបងប្អូនដែលអត់បានជួយចុច Subscribe កុំភ្លេចចុច Subscribe អរគុណជួបខ្ញុំវីដេអូបន្ទាប់